ទឹកឡើងលិចភូមិខ្ទមអ្នកតាលិចស្រែចំការច្បារដំណាំអនដែនសំណាក់ហូរកាត់ភូមិដូនតាផ្ដែផ្ដាំព្រៀនប្រដៅសត្វពស់សត្វពឹសចឹកតិចខំថាឲ្យថែទាំកូននឹងចៅកុំឲ្យផុតភ្នែកខ្លាចទឹកជ្រៅនាំក្តីសោកសៅចូលគ្រួសារទឹកហើយទឹកស្រកដកពីភូមិភក់ជ្រាំសល់នៅកើតរោគារក្សាអនាម័យម្ហូបអាហារក្រមមានម្លេចម្ដាផឹកទឹកស្អាត